ចាប់វ៉ាក់សាំងលើកទី1ហើយឆ្លងកូវីដពេលជាសះស្បើយមិនចាំបាច់ទៅចាប់វ៉ាក់សាំងលើកទី2ទេព្រោះហេតុផលមួយនេះបងប្អូនជាទីគោរពរាប់អានសម្រាប់បងប្អូនកូនក្មួយដែលបងប្អូនអញ្ជើញទៅចាប់វ៉ាក់សាំងរួចហើយលើកទី1ស្រាប់តែឆ្លងកូវីដឬក៏មិនទាន់ចាក់ឆ្លងកូវីដហើយព្យាបាលជាសះស្បើយរួចហើយនោះបងប្អូនមិនចាំបាច់ទៅចាក់បន្ថែមទៀតនោះទេដោយសារតែនៅក្នុងនោះផងដែរបងប្អូននៅពេលដែលព្យាបាលត្រូវបានក្រុមគ្រូ
ដើម្បីកុំឲ្យមានករណីឆ្លងជំងឺ Covid សាជាថ្មីនោះអ្នកនាំពាក្យក្រសួងសុខាភិបាលបានបញ្ជាក់ថាអ្នកដែលចាក់វ៉ាក់សាំងលើកទី1រួចហើយបន្ទាប់មកមានផ្ទុកមេរោគ Covid ហើយត្រូវបានព្យាបាលជាសះស្បើយហើយនោះគឺមិនចាំបាច់ចាក់វ៉ាក់សាំងលើកទី2តទៅទៀតទេគណៈដែលសេរីរៀងមានអង្គការពីរួចទៅហើយលោកស្រីវិជ្ជបណ្ឌិតអ្នកនាំពាក្យក្រសួងសុខាភិបាលនិងជាប្រធានគណៈកម្មាធិការចំពោះកិច្ចចាក់វ៉ាក់សាំងលោកបានមានប្រសាសន៍ថាអ្នកដែលបានចាក់វ៉ាក់សាំងលើកទី1រួចហើយហើយត្រូវមានកាតព្វកិច្ចនៅក្នុងការជួយធ្វើចតលិសាធ្វើយ៉ាងម៉េចឲ្យបានគ្រប់ថ្ងៃហើយអ្នកដែលចេញពីចតលិសាប្រសិនបើបុគ្គលនោះមានលទ្ធផលអវិជ្ជមានសូមអញ្ជើញមកចាក់វ៉ាក់សាំងដូចទី2ធម្មតាប៉ុន្តែប្រសិនបើមានលទ្ធផលវិជ្ជមានសូមកុំអញ្ជើញទៅចាក់វ៉ាក់សាំងទៀតអីលោកស្រីវិជ្ជបណ្ឌិតរដ្ឋលេខាធិការរូបនេះលោកបានបញ្ជាក់ចំពោះអ្នកដែលពិនិត្យឃើញថាមានលទ្ធផលវិជ្ជមានគឺត្រូវទៅព្យាបាលឲ្យបានជាសះស្បើយហើយបន្ទាប់មកទៀតគឺបន្ទាប់ពីជាសះស្បើយហើយមិនត្រូវទៅចាក់វ៉ាក់សាំងលើកទី2នោះទេដោយសារតែសរីរាង្គរបស់បុគ្គលរូបនោះគាត់មានអង្គការពីរួចទៅហើយលោកស្រីវិជ្ជបណ្ឌិតបានថ្លែងប្រសិនបើមានការពិនិត្យឃើញវិជ្ជមានជំងឺ Covid និងទៅទទួលការព្យាបាលហើយបានត្រឹមត្រូវហើយក្រោយពីជាបានជាសះស្បើយក៏មិនបានតម្រូវការនៅក្នុងការទៅចាក់វ៉ាក់សាំងទៀតដែរពីព្រោះនៅពេលដែលឈឺទៅហើយគឺបានជាសះស្បើយវិញសរីរាង្គរបស់យើងគឺមានការបង្កើតនៅកងការពាររួចទៅហើយដូច្នេះគឺមិនមានភាពចាំបាច់អីដែលត្រូវបានមកចាក់ដូសលើកទី2នោះទេលោកជំទាវវិជ្ជបណ្ឌិតអវ៉ាន់ឌិនលោកបានបញ្ជាក់ជាថ្មីថាបុគ្គលដែលបានចាក់ដូសទី1ហើយគឺគាត់បានឈឺហើយនៅតែឆ្លងលោកស្រីបានបញ្ជាក់បន្ថែមជំរាបជូនហើយថាការចាក់វ៉ាក់សាំងនេះមិនមែនជាការចាក់ទៅការពារមិនឲ្យឆ្លងនោះទេលោកស្រីវិជ្ជបណ្ឌិតបានបញ្ជាក់ថាការចាក់វ៉ាក់សាំងរួចប្រសិនមកលោកអ្នកមិនអនុវត្តវិធានការការពារបានត្រឹមត្រូវទេនោះការឆ្លងពីបុគ្គលមួយទៅបុគ្គលមួយគឺនៅតែជាបញ្ហាដដែលប៉ុន្តែអ្វីដែលជាប្រយោជន៍វ៉ាក់សាំងគឺវ៉ាក់សាំងនេះគឺបានជួយដល់សរីរាង្គបុគ្គលនោះដើម្បីទប់ទល់ជាមួយនឹងការវាយលុកពីជំងឺ Covid ដោយមិនឲ្យយើងនឹងមានភាពធ្ងន់ធ្ងរនឹងដើម្បីកាត់បន្ថយនៅអត្រាចូលទៅសម្រាកនៅក្នុងមន្ទីរពេទ្យហើយក៏ដូចជានឹងកាត់បន្ថយនៅអត្រាមរណៈជាច្រើនជាដើមការចាក់វ៉ាក់សាំងមិនទាន់មានកងការពារភ្លាមៗនោះទេវាត្រូវការរយៈពេលមួយរយៈលោកជំទាវក៏បានបញ្ជាក់ថាមិនទាន់មានការការពារនោះទេទើបការចាក់បាននៅដូសទី2ទៅ3ថ្ងៃព្រោះវាត្រូវការពេលវេលាហើយសំខាន់ទៀតនោះគឺត្រូវការដូសទី2ដើម្បីជំរុញនិងរុញច្រានឲ្យធ្វើការបង្កើតនៅកងការពាររបស់យើងឲ្យមានគ្រប់លក្ខខណ្ឌតទៅទៀតលោកជំទាវវិជ្ជបណ្ឌិតបានបញ្ជាក់ជាថ្មីម្ដងទៀតថាការចាក់ដូសទី2នេះក៏ត្រូវចាក់ឲ្យបានត្រឹមត្រូវតាមធរវេលាដែរប្រសិនបើពេលវេលារត់តែយូរបន្តិចគឺបង្កើតនៅកងការពារកាន់តែមានល្អប្រសើរប៉ុន្តែក៏គេនឹងមានដែនកំណត់រយៈពេលមួយដែលមិនຕົកចោលយូរពេកកាលណាយូរពេកវាអាចកើតមានបញ្ហាទៅលើការបង្កើតកងការពារជាដើមដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like